ផ្លូវភេទស្អីគេវិញនិយាយអត់ស្ដាប់អត់យកអារម្មណ៍ផ្លូវភេទផ្លូវភេទហ្នឹងមិនចង់ចុយមែននិយាយច្បាស់ណា Mistress of not the mix Please welcome to Mr. Chave Chave on the mix.